សូមប្រុងប្រយ័ត្នបាទចាប់ពីថ្ងៃទី21ដល់ថ្ងៃទី27ខែកញ្ញានឹងមានភ្លៀងលីលំកោរន្ទះនិងខ ճ ាល់កន្ត្រាក់និងអាចមានចំនួនទឹកឃ្លៀងផងដែរបាទ មកក្រសួងធនធានទឹកនិងអតីយុត្តយមបានគូសបញ្ជាឲ្យដឹងថាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី27កញ្ញាខាងមុខនេះនឹងមានភ្លៀងពីរកម្រិតមធ្យមទៅច្រើនមកដៃលីលំនិងប៉តពុតករន្ទះនិងខジャンកន្ត្រាក់ផងដែរបាទមកយោងតាមសេចក្តីជូនដំណឹងស្ដីពីការព្យាករណ៍អាកាសធាតុបាទចាប់ពីថ្ងៃទី21ខែកញ្ញាដល់ថ្ងៃទី27ខែកញ្ញានេះ អររបបក្រសួងធនធានទឹកបានឲ្យដឹងថាសម្ពីស្ពោនៅលើប្រតិជនបានរញច្រានប្រព័ន្ធសម្ពីទៀប ITCZ ក្រុមកលចុះមកក្រោមអូសបន្លាយគៀកមកលើតំបន់ជួរភ្នំដងរែកនិងខគងរៀបភិសានកម្ពុជាបានតំណាគ្នានេះនោះខ្យល់មូសុងនេះរីដីបក់ក្នុងលបឿនពីខស ாய் ទៅបង្គោលបានក្រសួងក៏បានលើកឡើងថា ស្ថានភាពបែបនេះនឹងធ្វើឲ្យបាទក្នុងរយៈពេលមួយសប្តាហ៍ខាងមុខបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលមានស َيْ តនភៈបព៌មាមានពី23ទៅ25អង្សាសេនិងស َيْ តនភៈអតិបព៌មាបាទមានពី32ទៅ34អង្សាសេនឹងអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីមធ្យមទៅច្រើនលេីឡំដោយកូរិនទេះនិងខជាប់កន្ត្រា បច្ច័យនៃបណ្ដាខេត្តជាប់នឹងជួរភ្នំដងរែកបាននឹងខពងរៀបភីអេសានមានសីតុណ្ហភាពបព៌រមាពី22ទៅ24អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេបាននឹងអាចមានភាព្លៀងនៅក្នុងកម្រិតមធ្យមទៅច្រានក្នុងនោះផ្នែកមួយចំនួននៃបណ្ដាខេត្តនៅក្នុងភូមិសាស្ត្រជាប់នឹងជួរភ្នំដងរែកនិងខពងរៀបភីអេសានបាទ អាចមានភ្លៀងខ្លះខ្លាំងលេីឡំតដោយកូរន្ទះនិងខ្យល់កន្ត្រាក់។បាទរីឯឡៃនៅតំបន់មាត់សមុទ្របាទមានសិទ្ធនភៈបព៌ាពី22ទៅ24អង្សាសេនិងសិទ្ធនភៈតិបព៌ាមានពី29ទៅ31អង្សាសេបាទនឹងអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីមជ្ឈិមទៅបង្គោលលេីឡំតដោយកូរងទៀះបាទកូរន្ទះនិងខ្យល់កន្ត្រាក់។បាទយោងលើស្ថានភាព ជាតិអាកាសខាងលើមកក្រសួងសោមអនុញ្ញាតធរដែនដីនឹងសាធារណជនជ្រៀបជាព័ត៌មាននឹងបន្តការប្រុងប្រយ័តចំពោះជនុនបាទដែលអាចនឹងកើតពីប្រមាណទឹកឃ្លៀងច្រើនហូសកំរិតបាទអឺនឹងជនុនទឹកឃ្លៀងបាទដែលនឹងបន្តធ្លាក់បន្ថែមថ្មីថ្មីផ្ទួនទៀតបាទពិសេសនៅក្នុងភូមិសាស្ត្រនៃតំបន់ជាប់ជួរភ្នំ ទំនៀបជាប់បាយប្រតឹកនិងភូមិសាស្ត្រជាប់ព្រំដែនថៃបាទបាទអញ្ចឹងសូមមងបងប្អូនដែលជាប្រជានីសាទបាននៅតាមសមុទ្រសហរដ្ឋអាមេរិកប្រងប្រយ័តខ្ពស់បាទនិងបងប្អូនដែលនៅបាទវាលទំនាបបាទជាប់មកស្ទឹងមកព្រែកឯហ្នឹងក៏សូមមានការប្រងប្រយ័តខ្ពស់ផងដែរបាទអរគុណសម្រាប់ការចូលទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ បានឯកសូមជម្រាបលាបាទជួបគ្នានៅអន្តរបទព័ត៌មានក្រៅខိုင်းទានបាទ